ខ្ញុំបាទឈ្មោះអៃច័ន្ទសុផលរៀនថ្នាក់ទី 6 ងោ 1រឿងបឹងយក្សឡោមកាលពីយូរលង់ណាស់មកហើយមានស្ដេចយក្ស 1 អង្គមានរិទ្ធិអំណាចខ្លាំងពូកែណាស់ព្រះអង្គមានបុត្រី 1ដែលមានរូបស្អាតនិងមានសក់ក្រអូបព្រះអង្គឲ្យឈ្មោះថានាងសក់ក្រអូបលុះដល់ព្រះនាងធំពេញវ័យមានមនុស្សម្នាក់ខ្លាំងពូកែបានចូលទៅលបលួចស្នេហាជាមួយព្រះនាងដោយភ័យខ្លាចបិតាដឹង អ្នកទាំងពីរបាននាំគ្នារត់ចូលព្រៃមួយក្រោយមកស្ដេចយក្សដឹងរឿងរ៉ាវនេះក៏ផ្អើលឆោឡោកេងពលយក្សទៅតាមរោគបុត្រីលុះដល់ព្រៃស្ដុកមួយស្ដេចយក្សសង្ស័យថាប្រហែលបុត្រីខ្លួននៅជិតនោះទើបបញ្ជាឲ្យបរិវារមួយក្រុមយាមត្បាតហុំព័ទ្ធព្រៃនោះយ៉ាងមាំហើយមួយក្រុមទៀតដកព្រៃប្រឹក្សាក្រវែងចោលនឹងជីកកកាយរុកនាង ទោះបីពួកយក្សប្រឹងជីកយ៉ាងណាក្តីក៏នៅតែរកពុំឃើញទើបស្ដេចក្រុងយក្សត្រឡប់ទៅវិញអាស្រ័យដោយពួកយក្សកកាយរោគនាងសក់ក្រអូបទើបទីនោះក្លាយជាស្រះមួយនៅក្នុងតំបន់ឡាបានសៀកស្រុកលំផាត់ខេត្តរតនគិរីដែលគេហៅថាស្រះយក្សឡោមរហូតដល់សព្វថ្ងៃបឹងយក្សឡោមជាស្រះមួយមានទឹកថ្លាឆ្វេង ស្រះនេះមានជម្រៅ70ម៉ែត្រស្រះយក្សឡោមមានរាងរង្វង់មូលស្មើនីរដូវប្រាំងនៅតាមមាត់ស្រះមានដើមមាក់ប្រេងមាក់ប្រាំងសាវម៉ៅសេមន់ដោះពីពេញនៅជុំវិញស្រះមានផ្លូវដ៏វិចិត្រដែលអាចបើកបរថយន្តបានយ៉ាងស្រួលនិងមានព្រះរាជដំណាក់ភោជនីយដ្ឋានតូចៗសម្រាប់ទទួលភ្ញៀវនៅក្នុងស្រះមានមច្ឆជាតិតូចធំ គ្រប់ប្រភេទហិចហែលទាំងវងទាំងវងអ្នកដំណើរណាដែលបានទៅដល់ខេត្តរតនគិរីគេពុំដែលភ្លេចទៅលំហែឬទស្សនាស្រះយក្សឡោមឡើយព្រោះកន្លែងនោះជារមណីយដ្ឋានមួយល្អនៅក្នុងភូមិភាគឦសាន